សូមបងប្អូនចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាក្នុងពេលនេះខ្ញុំបាទសូមន้อมអរំពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទីមួយនេះក្រោមចំណងជើងថាសារព័ត៌មានល្បីរបស់ថៃ ថៃរ៉ាត់យកវីដេអូបត់ស្រឡាញ់អវ័យតែខ្មែរមានតែចុះផ្សាយមានប្រជាជនថៃចូលរួមទស្សនា3លានដងថ្មីថ្មីនេះសាព័ត៌មានថៃល្បីល្បាញមួយដែលមានឈ្មោះថាថៃរ៉ាត់ដែលមានអ្នកចូល follow 16លានអ្នកបានយកវីដេអូចម្រៀងស្រឡាញ់អវ័យតែខ្មែរឬ Cambodian Price របស់ផលិតកម្ម Galaxy នវត្រា ទៅចុបផ្សាយនៅលើទំព័រ Facebook របស់ខ្លួនដោយមានអ្នកចោទទស្សនារហូតដល់3លានដងបទចម្រៀងដែលដឹកនាំដោយអ្នកអកញ្ញាលេងនិវត្ត្រានេះពិតជាមិនធម្មតាមែនដោយចាប់តាំងពីចេញវីដេអូខ្លីៗរហូតដល់ចេញ Full MV គឺទទួលបានការគាំទ្រខ្លាំងពីសํานាក់មហាជនមិនតែប៉ុណ្ោះបទចម្រៀងមួយបတ်នេះល្បីរន្ទឺដល់សាព័រមានបរទេស YouTuber ល្បីៗក្រៅប្រទេសយកទៅចុចផ្សាយឲ្យពលពាកកោតសរសើរមិនដាច់ពីមាត់ភ ীপ អស្ចារនៃបទចម្រៀងមួយបទនេះបានធ្វើឲ្យប្រទេសស្គាល់ប្រទេសកម្ពុជាកាន់តែច្រើនថែមទៀតយ៉ាងណាមិញបន្ទាប់ពីសារព័ត៌មានថៃរដ្ឋបានចុចផ្សាយមិនបង្អង់យូរអ្នកអង្គាលេខនិវត្ត្រាបានធ្វើការសារបន្ត ហើយសម្ដែងការអគុណចំពោះសារព័ត៌មានមួយនេះដែលបានជොផ្សាយបົດជំនាញរបស់ខ្មែរក្នុងនោះផងដែរអ្នកអំណាចបានលើកឡើងថាកម្ពុជារីកចម្រើនលឿនខ្លាំងដែលធ្វើឲ្យប្រទេសជាពិសេសប្រជាជននៅតំបន់អាស៊ីអាគ្នេយ៍ភ័យខ្លាចបទនេះក៏ក្រើកនៅអាស៊ីគ្រប់គ្នាភ័យខ្លាចនឹងការអភិវឌ្ឍគ្រប់វិស័យរបស់កម្ពុជាប្រទេសផ្សេងអាចធ្វើបានកម្ពុជាក៏អាចធ្វើបាន សិល្បៈកម្ពុជារីចំរើនក្នុងសម័យសន្តិភាពរយៈពេល8ថ្ងៃនេះអ្នកទស្សនាចិត្ត50លានដងគូបញ្ជាផងដែលថាប័ណ្ណចម្រៀងឆ្លាញ់អវ័យនៃខ្មែរមានត្រូវបានផលិតឡើងសម្រាប់អូមព្រឹត្តិការណ៍កីឡាស៊ីហ្គេមអាស៊ីគ្នេលើកដំបូងដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងត្រូវបានចាត់តុកថា ជាបົດចម្រៀងមរតកប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជានៅឆ្នាំ2023នេះបົດចម្រៀងនេះត្រូវបានអង្គការលេខនិវត្ត្រាຈັດចែងដោយផ្ទាល់ប្រជុំការងារជាមួយអ្នកនិពន្ធកម្ពុជាតារាចម្រៀងដូចជាអ្នកនិពន្ធចាស់វសាលោកសុកជំនោអ្នកនិពន្ធនិងជាអ្នកដឹកនាំលោកខេមភូរីអាយុដាំហឹមលោភីអ្នកនិពន្ធឆ្នាំអាយុដាំខេមរៈភិរុន អ្នកនិពន្ធឆ្នាំអកញ្ញាយឹមតស្រង់ហើយបបនេះត្រូវបានបកស្រាយរួមគ្នាពីកម្ពុជាតារាចម្រៀង៤ដួងមានតារាចម្រៀងអកញ្ញាព្រាបសវັດកម្ពុជាតារាចម្រៀងអកញ្ញាខាំរៈសេរីមុនកម្ពុជាតារាចម្រៀងខេមនិងកម្ពុជាតារាចម្រៀងកញ្ញាតន្ត្រាន់ច័ន្ទសីមាដោយមាននារីរួមអមចិត្ត១ ,000 នាក់បបនេះគឺជាភៀបលបៃរន្ទឺដែលផលិតឡើងដោយផលិតកម្មគ្លាក់ស៊ីនិវត្ត្រា ដែលទទួលបានពីការគាំទ្រខ្លាំងមែនទែនរយៈពេល78ថ្ងៃគឺមានអ្នកចូលរួមទស្សនា50លានដងដែលចំនួនមួយនេះគឺច្រើនខុសពីអ្វីដែលរំពឹងទុកបើយើងនឹងសង្ឃឹមថាព្រឹត្តិការណ៍ Galaxy Navatra ជាពិសេស Channel YouTube Camp Pop Galaxy Navatra នឹងអាចបង្កើតលំនាដៃល្អល្អបន្ថែមទៀតជូនប្រជាជនកម្ពុជាក៏ដូចជាប្រជាជាតិ ទូទាំងពិភពលោកបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនមអរំងបងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបដ្ឋមានចំណងជើងថាមកដល់ថ្ងៃនេះបាត់កំឡោះស្រុកខ្មែររបស់វាន់ឋាននិងវាន់ដានៅតែជាប់ Trending លេខ1 ជាការបិទណាស់នៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលเติបនឹងកន្លងផុតទៅលោកវណ្ណឋានបានចាប់ដៃគូជាមួយនឹងលោកវណ្ដាចេញបត់ចម្រៀងថ្មីក្រោមចំណងជើងថាកំឡោះស្រុកខ្មែរធ្វើឲ្យក៏ក្រើកដល់ឆាកអន្តរជាតិមិនតែប៉ុណ្ណោះតារាចម្រៀងទាំងពីរអ្នកថែមទាំងបានបកស្រាយចម្រៀងនេះនៅលើឆាកឌន្ត្រី Rolin Loud លំដាប់ពិភពលោកនៅប្រទេសថៃដែលធ្វើឲ្យទស្សនិកជនស្រែកហូររំពងកន្លែងប្រគំនន្ត្រីធៀបផងជាពិសេសនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរមហាជននាំគ្នាចាក់បោះនេះពេញប្រទេសងាកទៅណាក៏ឮមិនរំលងមួយកន្លែងនោះទេលើសពីនោះបទចម្រៀងកំឡោះស្រុកខ្មែរដែលតើបនឹងចេញបាន10ថ្ងៃបំណោះប៉ុន្តែនៅតែឈលំដាប់ compul នៅក្នុង YouTube លេខរៀងទី1 ដែលលបីជើងគេនៅក្នុងស្រុកខ្មែរស្របពេលដែលបတ်ចម្រៀងអីតែមិនអីជាប់ចំណាត់ថ្នាក់លេខ3និងបတ်ហនុមានណៃជាប់បတ်ចម្រៀងលំដាប់ថ្នាក់លេខ4ដែលទាំងពីរបတ်នេះគឺច្រៀងដោយវណ្ដាទន្ទឹមនឹងគ្នានេះវាបានបញ្ជាក់ឲ្យឃើញអំពីស្នាដៃនីបុនរបស់តារាចម្រៀងលោកវណ្ឋ័ននិងតារាចម្រៀងរ៉េបលោកវណ្ដា ដែលពួកគេបានធ្វើឲ្យបတ်ចម្រៀងប្រពៃណីចូលឆ្នាំលាយឡំនឹងភ្លេងបែបសម័យល្បីល្បាញដល់ឆាកអន្តរជាតិសូមរំលឹកផងដែរថាវ៉ាន់ដាមិនមែនទើបនឹងចេញបတ်ចម្រៀងចូលឆ្នាំប្រពៃណីជាតិខ្មែរលើកទី1នោះទេរូបលោកបានចេញច្រើនលើកមកហើយហើយទទួលបានការគ្រប់ត្រខ្លាំងមែនទែនពីសម្ណៈប្រជាជននៅក្នុងប្រទេសកម្ពុជានិងបរទេស ជាពិសេសប័ត្រចម្រៀងក្រុមចំណងជើងថានារីឈឿនលឿនឬក៏ Queen B មានការចូលរួមទស្សនានិងគ្រប់គ្រងដោយប្រជាជនថៃជាពិសេសតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុនេះនិងនំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្តបតមានចំណងជើងថា Vanda ធ្វើមាត់មហោមហោបតាមអ្នក cover បទចម្រៀងកំឡោះស្រុកខ្មែរនៅក្នុង TikTok គួរឲ្យគណាញ់តែម្ដងបទចម្រៀងកំឡោះស្រុកខ្មែរដែលបកស្រាយដោយកម្ពុជាតារាចម្រៀង Rap Panda និងលោកវណ្ឋ័នកំពុងតែផ្ទុះនឹងការគ្រប់តរចាក់ស្ដាប់ចរន្តប្រងព្រឹតនៅក្នុងពិធីបន់ជោឆ្នាំខ្មែរហើយបើយើងកលេកទៅមើលក្នុង TikTok វិញគឺមានអ្នកច្រៀងលេងនិង Cover យ៉ាងចរន្តផុសផុលផងដែរ និយាយដល់បົດចម្រៀងកំពុងល្បីខាងលើថ្មីៗនេះវ៉ាន់ដាបានបង្ហោះវីដេអូធ្វើមតហូបៗតាមអ្នកចម្រៀង cover កំឡោះស្រុកខ្មែរនៅលើ TikTok ជាមួយនឹងការវិកាន់នឹងទឹកមុខក្រមិចក្រំមើមដែលធ្វើឲ្យមហាជនឃើញហើយខ្នក់ខ្នាញ់ចំពោះតារាចម្រៀងរ៉េបរូបនេះមិនស្ទើរនោះទេ ការបង្ហាញទឹកមុខច្រៀងធ្វើ bmod មហោមហោបនៅក្នុងវីដេអូគ្លីបរបស់ vanda ទទួលបាននឹងការបញ្ចេញយោបល់យ៉ាងច្រើនពីបណ្ដាអ្នកប្រើប្រាស់បណ្ដាញសង្គមមួយនេះជាពិសេសអ្នកគាំទ្ររបស់លោកផ្ក្ដលនាំគ្នាអស់សំណើចផងហ៊ូសចិត្តផងទៅលើសម្លេងច្រៀងមួយយ៉ាងទៀតគឺមានភាពខ្នកខ្នាញ់ទៅនឹងទឹកមុខរបស់ idol ពួកគេ ក៏បញ្ជាក់ផងដែរថាវណ្ដាពិតជាមានការគ្រប់គ្រងច្ប란ចំពោះប័ត្រចម្រៀងមួយប័ត្រក្រោមចំណងជើងថាកំឡោះស្រុកខ្មែរដែលចិងរួមគ្នាជាមួយវាន់ឋានដោយរយៈពេលត្រឹមតែ10ថ្ងៃមួយប័ត្រនេះមានអ្នកទស្សនាជាង10លានដងហើយប័ត្រចម្រៀងមួយប័ត្រនេះក៏បន្តឈរនៅលំដាប់លេខ1នៅក្នុង YouTube ដែលមានអ្នកទស្សនាច្រើនផងដែរនៅក្នុងមួយថ្ងៃមួយថ្ងៃ បាទដូច្នេះសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង